នេះនេះគាត់គាត់ខ្លួនគាត់ស្រីហើយគាត់មកធ្វើចឹងហើយក្នុងនាមខ្ញុំជាសង្សារចាស់នេះមិនស្គាល់ប្រូននឹងអត់ស្គាល់ស្គាល់ស្គាល់ហើយក្នុងនាមខ្ញុំគាត់ជាសង្សារចាស់របស់ខ្ញុំគាត់ឈ្មោះសាសាពីមុនយើងស្រឡាញ់គ្នាតែឥឡូវយើងបានបែកគ្នាហើយដូចបងប្អូនអស់គ្នាដឹងចឹងហើយគាត់នេះឈ្មោះបូរាគាត់ត្រូវជាបងប្រុសដែលខ្ញុំតែនៅរាប់អានខ្ញុំតែទុកចិត្តប៉ុន្តែមិនគួរណាឥឡូវនេះគាត់មកក្បត់ខ្ញុំចឹងសោះអ្នកទាំងអស់គ្នាប្រហែលដឹងថាខ្ញុំចង់និយាយពីអីហើយដូចនៅក្នុងលើវីដេអូនេះអញ្ចឹងគឺខ្ញុំតាមទាន់គាត់ទាំងពីរនាក់មកសិតស្នាញ់នៅកដាលវាលខ្ញុំអត់ចង់និយាយច្រើនទៀតទេខ្ញុំមានតែពាក្យថាជឿចាប់ហើយអ្នកគេខ្លះដែលទទួលអារម្មណ៍មួយហ្នឹងសូមមើលវីដេអូនេះដល់ចប់ចាំចូលខមមិនបញ្ចេញអារម្មណ៍នឹងអ្នកទាំងអស់គ្នាខ្ញុំនិយាយលេងចង់ចេញហើយឥឡូវយកទៅមើលវីដេអូទាំងអស់គ្នាតែមុននឹងចាប់ដើមវីដេអូនេះសូមណែនាំបន្តិចសិនឈុតលេលាមុខ TGN ជាបារតបញ្ហាស្បែកមុខជាច្រើនដូចជាមុនតូចមុនធំមុនដំបូកមុនផ្ទុះមុខអាលែកស៊ីនិងបញ្ហាជាច្រើនទៀតដែលស្បែកមុខយើងតែងតែកើតឡើងអញ្ចឹងក៏ភ្លេចណាឈុតលេលាមុខ TGN មិនបាច់គិតមិនបាច់ខ្វល់ខ្វាយច្រើនទេគ្រប់ផលិតផលរបស់ TGN បើសិនជាប្រើឲ្យមិនត្រូវក្រុមហ៊ុននឹងធានាសងប្រាក់វិញអូយក៏មែនតែនបងប្អូនទាំងអស់គ្នាមិនធ្វើចាប់សាយគេខ្ញុំមិនធ្វើចាស់ហ្នឹងខ្ញុំមិនមកលេងសាយទេណាខ្ញុំថតគាត់មិនធ្វើអត់នេះនេះគាត់គាត់ខ្លួនគាត់ស្រីហើយគាត់មកធ្វើចឹងគាត់ថតពីតុកគ្នាដល់ហ្នឹងហ៎ហើយក្នុងនាមខ្ញុំទីសងសាចាស់នេះមិនអឺឯសងសាចាស់តាក់តងឯងមើលការថតពីតុកឥឡូវមិនថតពីឲ្យគេមិញទេវីដេអូគេមិញមើលមើលទៅចាប់តោះវីដេអូនេះនេះបោកសាប់ចោលហ្នឹងគាត់ចឹងសាប់គាត់នឹងសោយមកចង់ប្រែកណាណៃថៃហើយបងប្អូនគេថាសំអត់គាត់នេះសង្សារចាស់របស់ខ្ញុំហើយគាត់មកថតវីដេអូជាមួយប្រូនអ្នកនេះស្គាល់ប្រូននឹងអត់ស្គាល់ស្គាល់ស្គាល់ហើយក្នុងនាមខ្ញុំបែកគ្នាហើយសង្សារចាស់អារម្មណ៍សង្សារចាស់មិនបងប្អូនមកគេគិតមើលទីមនុស្សដាក់ប្រោយអ្នកគេថតបែកគ្នាហើយសង្សារចាស់ខ្ញុំពួកម៉ាក់គ្នាអីហេពួកម៉ាក់ដែរក៏មានតែខ្ញុំក៏មានសង្សារអីមិនយល់ទេក៏មានអតីតជាសង្សារចាស់ដែរវីដេអូប្រែករហូតអត់មានប្រែងឥឡូវថតគាត់មើលមុខគាត់ហ្មងហើយឃើញអត់ខ្ញុំមកចេះអន់ចិត្តណាយល់អត់ហើយអន់ចិត្តធ្វើម៉េចឥឡូវយល់តែមួយចឹងឥឡូវមិនទៅគាត់ចឹងមិនខឹងដែរយល់ខ្ញុំអត់ខឹងខ្ញុំវាអន់ចិត្តឥឡូវសួរបងឯងឥឡូវបងឯងមានសង្សារសង្សារបងឯងធ្វើចឹងធ្វើម៉េចអូមានសង្សារទៅវាអត់ដែរមានសង្សារចឹងបានធ្វើចឹងតែនេះមិនមែនធំសង្សារនេះសង្សារចាស់ខ្ញុំធ្វើណាធំសង្សារចាស់ហ្នឹងបងអើយលោកឯងចុះសង្សារយូរទុកណាខ្ញុំសង្សារខ្ញុំទុកណោះវត្តឯងទៅទៅវត្តនៅវត្តនៅឯរិនសោតអត់មានឲ្យបងមិននេះសោច្រើនថាបើថាអត់ទេប្រេងទៅអត់មានប្រេងវីដេអូគឺអត់ប្រេងមកគឺថតខ្លះគេមកថតអានោះក៏ថតឯងដែរថតខ្លះគេពឹងថតពឹងញ៉ៃញ៉ៃឥឡូវខ្ញុំសួរចុះក្រោយមែនតើអត់មានចង់មានអត់ចង់អត់មានអាពើហង្សាមានអត់សួរថាហេតុអីបានជាអ្នកទាំងពីរនេះដឹងហេតុអីបានជាបុរានេះគាត់ដឹងថាខ្ញុំបែកគ្នាមួយសាសាហើយមកនាំសាសាថតទីតុកយ៉ាងអញឯងបើមកខ្ញុំមិនដឹងថ្ងៃហ្នឹងខ្ញុំមកតាមនេះជួបសារ៉ាហើយខ្ញុំមិនដឹងតោះសារ៉ាលេងទៅថ្ងៃហើយមិនបើយើងធ្វើថតមួយគាត់ដាក់ដាក់មុខគ្នាបាយគ្នាយើងហ៎ងាយបាយថ្ងៃហ្នឹងអញអាបាយពីតង់អីចុយហើយនេះមិនជួបមកថតតារ៉ាទេវាហាមមកថតតើឥឡូវកុំណុចបាយគ្នាហ្មងឯងអត់ទេខ្ញុំបាយគ្នាមួយគាត់ខ្ញុំមិនថាទី
ម៉េចបើថាបើយើងពិបាកអញ្ចឹងទៅយើងឈប់រាប់អានគេទៅបើថាថតមិននឹងមិនបានហើយអូអញ្ចឹងខ្ញុំដឹងខ្លួនហើយអញ្ចឹងគេវាអីអញ្ចឹងអត់អីអញ្ចឹងថតTikTok លេងហ្នឹងមិនមិនពុំស្អីគេខ្ញុំមិនប្រែងតាណែខ្ញុំប្រែងតែឃើញអញ្ចឹងខ្ញុំដាក់រងវីដេអូនេះវិញហ្នឹងហើយគេប្រែងតាញ៉ាប់អាអីមិនចង់វាយគេទៀតហើយខ្ញុំចង់ថាញ៉ែបូរ៉ាមិញហ្នឹងមកកាមេរ៉ាមែនតិចទេចឹងអឺមកកាមេរ៉ាមែនតិចទេឥឡូវមានអារម្មណ៍មិនចង់ជេរបូរ៉ាឥឡូវមកសួរបូរ៉ាមិញហ្នឹងគឺខ្ញុំមកគឺខ្ញុំចង់វាយគាត់យើងហ្មងហើយលក្ខណៈយើងធូរជួយច្បល់តែគាត់មានអារម្មណ៍មិនបាទសូមសួរអារម្មណ៍ហូបតបតអត់ទេអាដំបងមានអារម្មណ៍ថាដូចគិតថាលេងសើចដល់ពេលយូរយូរទៅដូចចង់ភ័យមែនតើវាដូចជាកាប់ពិតទេយល់ទេណ៎សំខាន់គឺចូលមកមើលតែសំខាន់មើលទៅខោខោរូតចង់កំប្លែងខោរូតមែនឬខោចឹងហើយមិនឃើញកាមេរ៉ាហើយហេតុអីបាននៅតែសម្ដែងបន្តទៀតដំបងគិតថាថតលេងទេយល់ដល់ពេលមានដឹងថាវាដូចមែនតើណាហើយសមានផុសលេងយើងដល់ពេលយើងចូលប៉ុងអស់គ្នាទេយើងបានវីដេអូនឹងឲ្យប្លីមើលបានអត់ទៀតបាយ